លោកយាយដែលបច្ចុប្បន្នចូល90ឆ្នាំហើយនៅរញទេសផ្លែឈើលក់ដូរតាមផ្សារបើយើងនឹកទៅវ័យម្ដាយយើងម្ដាយគេវ័យនេះគឺគួរតែត្រូវបានសម្រាកមានអ្នកនៅគុកច្បាច់ទឹកក្តៅទឹកត្រជាក់មើលថែបំរើគាត់ប៉ុន្តែសម្រាប់លោកយាយបុត្របុផាគាត់មានកូនដូចជាអត់កូនបាទខ្ញុំសូមនិយាយចឹងចា៎លោកភ័យនេះអះឯសារអត់មានទីពឹងអីទេខ្ញុំក៏មិននិយាយស្ដីអីឲ្យទៅប៉ះពាល់ដល់អ្នកណាមួយដែរព្រោះក្នុងចិត្តខ្ញុំមិនចង់ឲ្យប៉ះពាល់ដល់អ្នកដទៃទេបាទខ្ញុំបាទសម្បត្តិជនសូមគោរពជំរាបសួរលោកយាយលោកតាអ៊ំពូមីងអ្នកទស្សនាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទដោយការតន្ទឹងរង់ចាំនឹងការស្វែងរកលោកយាយបុត្របុផាបាទដែលគាត់តែងតែរញទេសទៅលក់ដូរនៅផ្សារអ៊ំពូមីងហើយមួយរយៈកាលកន្លងទៅនេះខ្ញុំពុំអាចតាក់ទងគាត់បានហើយក៏ពុំអាចស្វែងរកគាត់នៅតាមដងផ្លូវដងវិថីនានាឬក៏សួរព័ត៌មានអំពីគាត់ហើយរកគាត់ឃើញនៅតាមទីផ្សារការលក់ដូរអីផ្សេងផ្សេងបាទចឹងហើយខ្ញុំក៏មករកលោកយាយដល់ទីកន្លែងផ្ទះគាត់បាទដោយសារត្រូវមានការបើកប្រាក់ឧបត្ថម្ភរបស់លោកយាយបាទជួយបើកប្រាក់ឧបត្ថម្ភជូនលោកយាយបាទដែលប្រាក់ឧបត្ថម្ភនេះគឺជាការឧបត្ថម្ភពាក់កណ្ដាលខែបាទរបស់សប្បុរសជនអ្នកមីងក៏ដូចជាអ៊ំអ៊ំលោកពូបាទលោកយាយលោកតាជាសប្បុរសជនខ្មែរដែលគាត់មានចិត្តបុណ្យចិត្តសទ្ធានៅខាងទីក្រុងពូម៉ាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយខ្ញុំមកដល់គាត់តែខ្ញុំឃើញរទេសហើយមានសម្រាមនៅខាងមុខផ្ទះជួលរបស់លោកយាយហើយនឹងចំហទ្វារធំនៃបន្ទប់ជួលឬក៏ផ្ទះជួលរបស់លោកយាយគឺខ្ញុំមិនចាំបាច់អោតមើលទៅក្នុងបន្ទប់ឬក៏ក្នុងផ្ទះទេខ្ញុំអាចមានអារម្មណ៍ដឹងភ្លាមថាលោកយាយនឹងមានបញ្ហាសុខភាពពីព្រោះលោកយាយគាត់បានប្រាំផ្ញើខ្ញុំហើយថាគាត់វ័យចូល90ហើយឈឺស្កាត់ក្រុនលងាអីចឹងញឹកញាប់ណាស់ហើយពេលណាដែលគាត់ឈឺគាត់ទៅលក់មិនកើតគឺគាត់តែងតែគេងចំហទ្វារបាទដើម្បីឲ្យអ្នកចិត្តខាងដឹងថាពេលណាគាត់ឈឺអញ្ចឹងណាតែពឹងស្រួលបាយស្ដាំបើលោកមុនគាត់តែងតែប្រាប់អញ្ចឹងអ៊ំពូមីងគាត់ថាបើថ្ងៃណាគាត់អត់ស្រួលខ្លួនគាត់នៅម្នាក់ឯងគាត់អត់ហ៊ានគេងចាក់កលឹះទ្វារពីខាងក្នុងទេបាទហើយថ្ងៃនេះគឺខ្ញុំឃើញចំហទ្វារខ្ញុំក៏អត់តាន់បានចូលហៅស៊ូនាំទេអត់លឺមានមាត់មានកយទេអ៊ំពូមីងបាទបន្តិចទៀតខ្ញុំនឹងពងពោអ្នកចិត្តខាងដើម្បីស៊ូនាំរមើលថាតើលោកយាយគាត់បញ្ហាសុខភាពអីបែបណាបែបណាហើយដីយកប្រាក់ឧបត្ថម្ភប្រចាំខែរបស់អ៊ំអ៊ំលោកពូអ្នកមីងជាសប្បុរសជនខ្មែរដែលនៅខាងទីក្រុងពោមណាហើយលើសថ្ងៃអ៊ំអើយដោយសារខ្ញុំធ្វើដំណើរទៅតាមខេត្តផងហើយពុំអាចទៅស្វែងរកលោកយាយ២៣ថ្ងៃពុំរកឃើញបាទនៅតាមផ្សារតាមអីក៏បាត់ដំណឹងលោកយាយតាក់ទងមិនបានក៏ព្យាយាមស្វះស្វែងមករកដល់បន្ទប់ជួលរបស់លោកយាយឥឡូវនេះចាំមើលទិដ្ឋភាពឯខាងក្នុងបាទដែលខ្ញុំជួបលោកយាយបន្តបន្តយ៉ាងណាទៀតបាទអ៊ំពូមីងបាទគោរពទៅទស្សនាវគ្គបន្តទៀតបាទជំរាបសួរម៉ាយាយអើយម៉ាយាយម៉ាយាយឈឺហើយម៉ាយាយឈឺហើយងើបអត់រួចបាញ់ងើបទេម៉េចយាយចឹងនិយាយថាងើបអត់រួចបាញ់ងើបទេសម្រាប់ចោះចៅមកលេងចៅចូលបានដែរបាទចៅព្រមម៉េចយាយនៅផ្សារឃើញអើយហើយមានណាជួយមើលជួយរៀបអីទេម្នាក់ឯងលោកអើយបាយបាទម៉េចយាយឈឺមួយថ្ងៃហើយ5ថ្ងៃបុណ្យ5ថ្ងៃហើយកូនម៉េចយាយបាទអ៊ំពូមីងធ្វើម៉េចនៅម្នាក់ឯងចាស់ហើយ90ឆ្នាំហើយបាយរួយនេះម៉េចយាយឲ្យមានបានវាសាអីអត់មកព្រឹកថ្ងៃនេះអត់មកអ៊ំបាត់ខានមកវិញមកពីនៅថតខ្ញុំធ្វើផ្កាណ៎បានម៉េចយាយបានទៅទៅផ្កាណាទៅចូលបនផ្កាហើយឈឺបណ្ដោយខានចៅដើររមអាយ4ទៅខេតមកវិញរមអាយសួរគេនៅម្ដុំផ្សារថាអត់ឃើញទៅលក់យកស្វាយឲ្យកូនណាបាទយកស្វាយឲ្យកូនហើយមកយាយអត់យកឲ្យហ្នឹងល្អដល់ឆ្ងាញ់ឆ្ងាញ់ហើយមកយាយអត់បានអីវិសាអញ្ចឹងមានកម្លាំងអត់មិនអី
បាទអត់អីមកនិយាយចេះមិនក្នុងខ្លួនប្រាប់ប៉ិតល្បើល្បើណាល្បើយហ៎តាំង4 5ថ្ងៃណាចាចុះដល់ឈឺចឹងមានកូនមានចៅអីគេអត់ទេគេអត់មកចិត្តទេនិយាយទៅដូចមិនមែនកូនខ្មៅទៅថាដូចសាច់ឈាមដតៃលែងស្គាល់គ្នាអស់ណាជិះបានឃើញមកយាយចៅមកដល់ឃើញអាទេសនៅស្អីស្កាស់មកផ្ទះហ្នឹងដឹងថាមកយាយឈឺហើយអត់ឈឺនៅមកទេបាទព្រោះតែមកយាយអត់ចេះនៅស្ងៀមទេកាលណាតែអត់ឈឺរៀបចំមានរបៀបរបបស្អាតបាតណាដល់ពេលឃើញស្អីស្កាស់ចឹងដឹងថាអត់ដើមមកចង់ហើយមីអូនលក់ផ្លាទីនចិត្តលែងកបាទជូន50000មកអស់ចង់លក់អីឈឺហើយមកយាយខ្ញុំជូនមកយាយ50000ឲ្យធ្វើដើមទិញលក់ទៀតទៅកុំតន់អាកឹតរឿងលក់មកយាយឡើយគិតធ្វើម៉េចឲ្យជាសិនណាគិតធ្វើម៉េចឲ្យជាខ្លួនសិនហើយមានពីណាគេមកសម្រាប់មើលអីអត់អត់ហើយម្នាក់ឯងចឹងរហូតទៅចូលអ្នកចិត្តខាងអីគេមកជួយអោតជួយមើលដែរគេអោតរត់គេអោតឃើញមកយាយគេងចំហទ្វារគេរត់គេអោតអត់យើងរត់ថាគេយីឈឺកូនចៅអត់មានណាអោតសោះមកយាយអត់ហ៊ានបិទទ្វារទេដូចចឹងខ្ញុំធ្លាប់ចាំពាក្យមកយាយថាឲ្យតែមកយាយឈឺមកយាយគេងចំហទ្វារស្រួលអ្នកចិត្តខាងគេហៅគេមើលអញ្ចឹងអត់ហ៊ានបិទទ្វារនៅក្នុងបន្ទប់ម្នាក់ឯងយាយចាស់ហើយ90ឆ្នាំហើយទៅរុញផ្លែឈើលែងរួចឈឺនឹងកន្លែងហើយអត់មានអ្នកជួយមើលកូនចៅក៏គ្មានអ្នកមកចិត្តមកក្បែរមានពាក្យខ្លែងទេយាយព្រោះកូនយឺនពោកូនទៅទីទីឆ្ងាយជួបសោកចៅទៅមកពីកំពង់ស្ពឺលោកយាយចិត្តទៅថាជាត្រូវទៅព្រៃវែងទៀតនៅការងារនៅខាងព្រៃវែងនោះបាទទៅព្រៃវែងហើយពងស្ពឺនោះក៏ច្រើនហើយនៅម្ដុំចិត្តខាត់កដាលភ្នំរៀបពុនសាំងនោះក៏ច្រើនតែចឹងចៅអត់សូវបានមកក្នុងសហគមន៍ម្ដងនឹងញឹកញាប់ដូចមុនទេមកដល់មិញវែងផ្លូវផ្ទះយាយបាត់ដើរចូលខុសពីផ្លូវជួបប្រធានសហគមន៍ម្ដង5គាត់ឲ្យក្មេងជូនមករកផ្លូវមកបានរកផ្លូវចូលផ្ទះយាយឃើញលើកមុនឆ្នាំមុនអាសាមកចាំផ្លូវទៅផ្លូវដូចផែនទីដូចម្រាមដៃដល់ពេលអញ្ចឹងទៅវាវែងបួនផ្លូវទូចផ្ទះដូចគ្នាឥឡូវមកយាយចង់វិសាអីអត់មកយាយអត់ទេមកយាយចង់វិសាអបអីដែរចៅដាក់បអឲ្យអត់ទេអត់ទេអត់ចាំទេចាំមកយាយនៅគេងនៅចង់សាទឹកផ្លៃឈើទឹកអីតិចមានកម្លាំងឯងចៅទៅទិញឲ្យទិញជូនមកយាយនេះផ្ទះនៅមុខហ្នឹងគេលក់មកយាយចង់វាសាទឹកអីឥឡូវមកប្រាប់ចាំបាទទិញបាកាហេបាទខ្ញុំទៅទៅបាកាហេឥឡូវមកយាយចង់វាសាបាកាហ៎ចាគាត់ដល់មកយាយឈឺចឹងវាសាបានដែរបានអត់អីណាអត់ទេបើមកយាយចង់វាសាចៅទិញជូនតែបើឲ្យចៅទិញជូនខ្លួនឯងចៅអត់ហ៊ានទេព្រោះបើកាសសម្រាប់ចៅក្នុងកំប៉ុងចិត្តផ្អែមចិត្តស្ករតែបើមកយាយធ្លាប់វាសាទៅហ្នឹងហើយមានកម្លាំងនៅមកកំប៉ុងណាឥឡូវចាំតិចចៅទៅទិញគេជូនមកយាយសិនណាចាបាទបាទមកយាយបាទចាអរគុណបាទមកយាយនេះគាត់មកដូចមកអស់មកគាត់បានទេក៏ហាចាតែនិយាយគាត់ឲ្យរងឲ្យបាទមកយាយកុំពិសាបខំពេកឈឺអត់ស្រួលខ្លួនចឹងវាសាមកចិបសិនណាចាំតែហ៊ានផឹកហងគ្រឿងផ្អែមគ្រឿងកំប៉ុងអធានទេបើមកយាយដឹងធំតាមចិត្តទេព្រោះមកយាយធ្លាប់ពិសាហើយបើដល់ហ្នឹងទៅលក់មួយអេះដើររួយបាទសានតិចឲ្យមានកម្លាំងធ្វើម៉េចមកយាយធ្វើម៉េចឈឺអំពុមីងអើយបាទយាយងើបរួយហ៎សម្រាប់តើអត់ស្រួលខ្លួនសម្រាប់ចាបាទ
អត់សួរខ្លួនមកនិយាយសម្រាប់ចាស់ណាថ្ងៃនេះចៅគាត់មកបាត់មកនិយាយមកសួរសុខទុក្ខមកនិយាយបាត់ទៅមកសួរសុខទុក្ខហើយឃើញមកនិយាយឈឺអញ្ចឹងក៏ដូចពិបាកចិត្តដល់អ៊ំពុកមីងដែរបាទពួកខ្ញុំក៏មិនអាចនៅមើលថែអីមកនិយាយដាក់ដល់អីបានទេយើងមានការងារអីត្រូវទៅកន្លែងផ្សេងផ្សេងទៀតមានបន្ទុកភារៈសម្រាប់រងច្រើនណាមកនិយាយនៅលើស្មាម្ដាយពុកផងកូនប្រពន្ធផងខ្លួនឯងផងបងទឹកបងភ្លើងបងផ្ទះបងសាលាកូនដល់អញ្ចឹងចប់ការងារសប្បុរសធម៌ហ្នឹងឆ្លៀតទៅធ្វើការងារខ្លួនឯងខ្លះតែមិនអញ្ចឹងយើងដោះស្រាយមិនរួចណានិយាយសេដ្ឋកិច្ចឥឡូវ3 4ឆ្នាំហើយខ្សែធនមុខលវអស់ហើយធ្វើម៉េចទេគាត់ថាណាត់មកនិយាយឃើញឈឺហើយអត់មានអ្នកនៅជួយមើលមិននិយាយចង់វិសាបងវាអីចង់ចៅដាំបងជុំអត់ទេអត់ទេណាតាមបកាសប៉ុណ្ណឹងបានហើយណាប៉ុណ្ណឹងបានហើយបានខ្ញុំក៏មិនហ៊ានសួរសុខទុក្ខអីយាយច្រើនណាស់អំពូមីងដោយសារបច្ចៈរាល់ដងគឺសັບមួយដងខ្ញុំមានប្រាក់ឧបត្ថម្ភពីសប្បុរសជនខ្មែរបាទនៅក្រៅប្រទេសតាមរយៈខ្ញុំមកមួយខែ2លើកបាទដើមខែហើយនិងពាក់កណ្ដាលខែតម្លៃឥឡូវនេះពាក់កណ្ដាលខែភាគច្រើនខ្ញុំយកចន្លោះពីថ្ងៃទី15ទៅថ្ងៃទី20ប៉ុន្តែសម្រាប់ថ្ងៃនេះគឺ over 2ថ្ងៃហើយបាទគឺថ្ងៃទី22ហើយដែលសារខ្ញុំបានស្វះស្វែងតំណងរលោកយាយគាត់បានទូរស័ព្ទលេខទូរស័ព្ទលោកយាយតែអត់ចូលប្រចាំទៀតយកទៅប្រចាំយកលុយមើលខ្លួនអស់ហើយហើយតែអត់ចូលហើយបងទៅមើលយាយបាទហើយទៅសួរនាំគេដើររកលុបកន្លែងលោកយាយលក់ដូរនៅផ្សារក៏អត់ឃើញហើយថ្ងៃនេះក៏សល់ពេលបន្តិចឆ្លៀតដាច់ចិត្តថាមកដើររលោកយាយនៅក្នុងសហគមន៍ដើរសួរមិញដើររ២ 3 ត្រឡប់មកហោផ្ទះលោកយាយឃើញបាទគាត់មកឃើញអាទេលោកយាយនៅផ្ទះក៏ដឹងថាលោកយាយបាត់ដំណឹងគឺលោកយាយឈឺហើយបាទដឹងខ្លួនអញ្ចឹងអាណិតលោកយាយចៅអត់មានអីទេមានតែជូនពរលោកយាយឲ្យសុខភាពល្អឆាប់ជាវិញណាលោកយាយណាឲ្យផលបុណ្យផលទានដែលលោកយាយបានធ្វើដែលសប្បុរសជនបានធ្វើទាំងបាម៉ានដែលចៅបានធ្វើអីក៏ជូនពរជូនអ្នកជូនផលទៅលោកយាយឲ្យបានឆាប់ជាសះស្បើយឡើងវិញណាលោកយាយណាបាទហើយក៏អរគុណទៅដល់សប្បុរសជនម្ចាស់ជំនួយនៅក្រៅប្រទេសបាទដែលផ្ញើថវិកាតាមខ្ញុំមកបាទគឺមានលោកពូអ្នកមីងអ៊ំបងប្អូនសប្បុរសជនដែលគាត់រស់នៅទីក្រុងប៉ូម៉ាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទអ្នកមីងហើយនិងអ៊ំអ៊ំកូនចៅរបស់គាត់ទាំងអស់គ្នាដែលជួយឧបត្ថម្ភមកដល់លោកយាយជារៀងរាល់ពាក់កណ្ដាលខែបាទក្នុងមួយខែ35ដុល្លារស្មើនឹង140,000បាទដល់ឡាយក៏មានសប្បុរសជនខាងដើមខែនោះខាងអ៊ំអ៊ំនៅនៅអមរិច័នបរមនោះមកក្រុមបងប្អូនគាត់នឹងក៏ជួយលោកយាយតាំងពីដើមទីមករហូតគាត់ណាត់លោកយាយក៏ជួយឧបត្ថម្ភបាទហើយថ្ងៃនេះជម្រាបទៅដល់សប្បុរសជនទាំងអស់ថាលោកយាយគាត់ឈឺហើយអំពុមេងបាទខ្ញុំក៏ក្តុកក្តួលក្នុងចិត្តរកពីនិយាយថ្លែងអត់ចង់បានទេបាទសម្រាប់ចិត្តហ្នឹងបាទយ៉ាងគឺមានតែពុះពៀព្យាយាមអត្ថាធិប្បាយខុសខ្លះត្រូវខ្លះតែក្នុងចិត្តអាណិតលោកយាយដែលបញ្ជនចូល90ឆ្នាំហើយនៅរញទេសផ្លែឈើលក់ដូរតាមផ្សារបើយើងនឹកទៅវ័យម្ដាយយើងម្ដាយគេវ័យនេះគឺគួរតែត្រូវបានសម្រាកមានអ្នកនៅគុកច្បាច់ទឹកក្តៅទឹកត្រជាក់មើលថែបំរើគាត់ប៉ុន្តែសម្រាប់លោកយាយបុត្របុផាគាត់មានកូនដូចជាអត់កូនបាទខ្ញុំសូមនិយាយចឹងចា៎លោកភ័យនេះអាដោយសារអត់មានទីពឹងអីទេខ្ញុំក៏មិននិយាយស្ដីអីឲ្យទៅប៉ះពាល់ដល់អ្នកណាមួយដែរព្រោះក្នុងចិត្តខ្ញុំខ្ញុំមិនចង់ឲ្យប៉ះពាល់ដល់អ្នកដទៃទេបើផ្លូវណាដើរហើយអត់ប៉ះពាល់ដល់អ្នកដទៃបានផ្លូវហ្នឹងគឺខ្ញុំសប្បាយចិត្តប៉ុន្តែពេលខ្លះយើងដើរនៅលើផ្លូវសាធារណៈដូចចៅដើរធ្វើអញ្ចឹងវាលែងអីនឹងមានប៉ះពាពាក្យពេចន៍សម្ដីអីខ្លះរឿងខ្លះយើងទប់មិននិយាយមិនបានណាលោកយាយ
បាទរឿងខ្លះទុកមិននិយាយមិនបានក្នុងចិត្តមិនចង់និយាយស្ដីឲ្យទៅប៉ះពាល់ដល់អ្នកណាមួយទេមិនឲ្យគេអាក់អន់សុពន្ធចិត្តមិនសบายចិត្តអីទេប៉ុន្តែរឿងខ្លះទុកចិត្តមិនបានបាទទុកចិត្តមិនបានថាចង់តែនិយាយខំសង្កត់ចិត្តណាថាកុំនិយាយកុំនិយាយប៉ុន្តែរឿងខ្លះថាទុកចិត្តមិនបានចង់តែនិយាយបាទនិយាយទៅដើម្បីឲ្យសប្បុរសជនឬក៏ឲ្យកូនចៅមួយចំនួនទៀតបានដឹងផងថាម្ដាយឬក៏ឪពុកប្រៀបដូចជាព្រះអាទិត្យឬក៏ព្រះច័ន្ទដែលមានតែមួយដួងគត់នៅលើភពផែនដីនេះបាទដែលមានតែមួយដួងគត់នៅលើភពផែនដីនេះម្ដាយប្រៀបដូចជាព្រះអាទិត្យឬក៏ព្រះច័ន្ទដែលមានតែមួយដួងគត់សាច់ស្រស់ឈាមស្រស់ដែលយើងបានជារូបរាងកាយធំធាត់លូតលាស់ចេះដឹងខុសត្រូវដឹងសុខទុក្ខអាក្រក់ល្អសអខ្មៅមានក្រមកដល់សពថ្ងៃនេះគឺប្រភពដើមកំណើតកើតចេញតែអំពីដុំសាច់ដែលប្រសូតចេញអំពីឧតរគឺផ្ទៃរបស់ម្ដាយនឹងឯងបាទចឹងហើយកូនចៅកុំកបីមើលរំលងម្ដាយទុកបីជាម្ដាយល្ងងជាងខ្លួនម្ដាយក្រជាងខ្លួនម្ដាយមិនចេះដឹងយ៉ាងណាក៏ដោយចូលសង្គមចូលសម័យមិនចោះយ៉ាងណាក៏ដោយក៏កុំប្រមាថមាក់ងាយមើលងាយមើលថោកឬក៏មើលរំលងឲ្យសោះពីព្រោះធម្មតាដូចជារឹសគល់នៃដើមឈើរីឯខ្លួនយើងបាទដូចជាដើមឈើសួរថាដើមឈើនឹងបានលូតលាស់ចេញមកពីប្រភពណាថាចេញមកពីឫសបាទពីឫសគល់ទោះតែមានឫសមានគល់មានគ្រាប់មានពូជបានចេញជាដើមជាផ្លែជាផ្កាហើយដល់តែយើងមើលរំលងឫសមើលរំលងគល់មកមើលឃើញតែផ្លែផ្កាត្រួយខ្ចីនោះមុខជារលើងហើយបាទយ៉ាងណាគ្រួសារកូនចៅដែលមើលរំលងគុណមាតាមើលរំលងគុណបិតាទុកមាតាទុកបិតាចោលព្រះរស់ព្រះបង្កើតព្រះកន្លងចោលនោះយើងហៅថាមើលមិនឃើញក្លឹមមើលមិនឃើញឫសគល់ពិតប្រកបដូច្នេះហើយគឺពិបាកនិយាយទៀតខ្ញុំសំដៅវិធានបទមិននិយាយអីឲ្យវែងឆ្ងាយទៀតទេគាត់តែក្រើនរំលឹកហើយក៏គោរពអរគុណទៅដល់ទឹកចិត្តអាណិតមេត្តាសង្កហធររបស់អ៊ំអ៊ំអ្នកមីងលោកពូដែលជាសប្បុរសជនម្ចាស់ជំនួយនៅខាងទីក្រុងពោមណាដែលបានជួយឧបត្ថម្ភជារៀងរាល់ពាក់កណ្ដាលខែមកបាទប្រាក់ឧបត្ថម្ភនេះគឺចំនួន $35ស្មើនឹង $140,000ណាមាយបាទស្មើនឹង $140,000ហើយចៅអត់សូវមានដែរចៅថែ10,000ទៀតគ្រប់150,000មកយាយណាចាឥឡូវរៀងខ្វាក់ខ្សោយដែររហូតអីមិនសូវបានទេមកយាយអូបានដែរបាទមិនខ្ញុំដែរ3ឆ្នាំ2ខែទៀតគេកាត់ចេញពីការងារមួយទៀតហើយចូលយើងការកម្មុនមានការងារនឹងធ្វើចិញ្ចឹមកូនប្រពន្ធ2ខែ2ឆ្នាំ3ឆ្នាំហ្នឹងគេរៀងខ្សែធនរអីលក់ដោដីធ្លីអត់បានគេគាត់ទៅផ្ដាយផ្ដាយដោយសារយើងបុគ្គលិកវា10ឆ្នាំជាងហ្នឹងណាបាទគេផ្ដាយផ្ដាយដល់ពេលឥឡូវគេប្រាប់មកថាប្រហែលជា2ខែទៀតក្រុមហ៊ុនទប់លែងរួចហើយគេដួលមែនតើណាហើយដល់អញ្ចឹងយើងក៏ទុកបីគេទុកក៏មិនដឹងទុកធ្វើអីទៀតបើគេអស់លុយអស់ប្រាក់បើឧបត្ថម្ភយើងមានដើររស៊ីឈ្នួលគេផ្សេងទៀតទៅធ្វើម៉េចគេក៏មិនចង់ដែរបើនឹងបើវាខាតវាលំអត់ចំណេញចាំកាត់ទៀតណាមិនយាយណាមិនអីទេពលៈឈិនវងកំសត់តែដំបងទេអត់តែយើងតស៊ូចុងក្រោយបានសឹកបានសឹកបានអញ្ចឹងឲ្យលើកទឹកចិត្តមកយាយខំប្រឹងពុះពៀឲ្យរបាយរត់ទឹកអីមិនយាយណាកុំសម្រាក់សម្រានទុនខ្លួនឲ្យមិនយាយអត់ស្រួលអីហៅគេមិនយាយហើយគេហៅឯងជួយបបជួយអីឲ្យណាបើឥឡូវចៅចង់បបឲ្យមិនយាយអត់ឲ្យបបបាទអញ្ចឹងថាវិការអ៊ំស្រីអ្នកមីងសប្បុរសជនខាងពោមណា140,000នេះចៅថែ10,000បាទចៅតទីគប់150,000ជូនមួយយីណាមួយយីណាបាទអីទេមួយយីបាទមានហត់ហើយកុំបាទពើមតិចតិចបានហើយមួយយីឈឺចឹងហត់អត់អីទេបាទអញ្ចឹងខ្ញុំក៏គោរពអរគុណបាទដោយសារមួយយីគាត់ឈឺអត់ចង់ឲ្យគាត់និយាយអីច្រើនអញ្ចឹងគោរពអរគុណដល់អ្នកមីងដល់អ៊ំអ៊ំម្ចាស់ជំនួយទាំងអស់ទាំងក្នុងក្រៅប្រទេសអ្នកទស្សនាទាំងអស់គ្នាមានពាក្យពេចន៍ណាខុសឆ្គងមិនសមរម្យក៏អធិស្ឋានភ័យទោសបានសូមគ
គ្រប់ជូនពរដល់អ៊ំដល់អ្នកមីងពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងប្រទេសក្រៅប្រទេសទាំងម្ចាស់ជំនួយដែលជួយមកដល់លោកយាយក៏សូមឲ្យបានអ្នកបានផលអានសងទាំងអស់គ្នាបានសុខសប្បាយរហូតដែលជួយចំចាស់ជរាគ្មានទីពឹងបានបុណ្យទានផងទេអ៊ំជួយចម្លងគាត់រហូតដល់គាត់បានទូជាហូបចុករហូតមកដល់ថ្ងៃនេះរាប់ខែរាប់ឆ្នាំមកហើយបានគ្រប់ជូនពរទាំងអស់គ្នាបានសុខសប្បាយខ្ញុំបាទក៏សូមគោរពជូនអ្នកជូនផលជូនពរជ័យដល់សប្បុរសជនទាំងអស់ដែលទស្សនាខ្សែវីដេអូរបស់ខ្ញុំបាទសម្បត្តិជនជូនពរសុខសប្បាយទាំងអស់គ្នាមានពេកពេកណាមិនសំរុំក៏ខ្ញុំសូមអធិស្ឋានផ្ទៃតោះបាទសូមអរគុណហើយគោរពជំរាបលាបាទចឹងចៅលាទៅវិញលោកចាជូនពរកូនតូចជីវិតថ្ងៃជប់តែសុខបាទជប់តែសុខកូនបាទតែដាក់កូនតែតែបាទធៀងមានកម្លាំងតិចដែរមិញផ្សាមានកម្លាំងតិចដែរអញ្ចឹងលាណាមិញគឺបើអត់ទៅទឹកចម្រើនណាកូនណាបាទ